សួស្តីខ្ញុំប៉ូលីនថ្ងៃនេះយើងមកដល់ពេលព្រឹកមកដល់ជើងភ្នំមេឃរៀងចុះអាប់បើអញ្ចឹងវាត្រជាក់បន្តិចថ្ងៃនេះខ្ញុំមកចង់ប្រាប់អ្នកទាំងអស់គ្នាពីរបៀបធ្វើកូនចក្រានណាកូនចក្រានពីកូនឈើតូចតូចដើម្បីយកមកអាំងសាច់ឥឡូវខ្ញុំចាប់ផ្ដើមតោះកូនឈើឲ្យយើងរើសប៉ុណ្ណឹងដើម្បីស្រួលយើងយកទៅរៀបចក្រានយើងយកឲ្យស្មើស្មើគ្នាទៅដើម្បីស្រួលយើងយកទៅរៀបចក្រានដើម្បីវាបានសមល្មមឥឡូវថ្មយើងរើសបានគ្រប់ហើយThank you.
ឥឡូវចក្រានយើងរួចរាល់ហើយហើយយើងពាត់កូនឈើវាជុំវិញហ្នឹងដើម្បីការពារខ្យល់តិចទៀតខ្ញុំនឹងបង្កាត់ភ្លើងដើម្បីអាំងសាច់ឥឡូវនេះភ្លើងយើងចាប់ផ្ដើមកាត់ហើយតិចទៀតខ្ញុំនឹងឲ្យវាកងអស់តិចទៀតដើម្បីវាសោះល្អដើម្បីយើងសម្រាប់យើងអាំងសាច់ឥឡូវភ្លើងយើងចាប់ដាំសោះហើយឥឡូវខ្ញុំនឹងចាប់ដាំអាំងសាច់គោឥឡូវសាច់គោយើងចាប់ដើមកាឡាតែឥឡូវខ្ញុំចាប់ដើមរៀបគ្រឿងរបស់វាឥឡូវសាច់យើងឆ្អិនណាសាច់យើងឆ្អិនណាឈួយឥឡូវសាច់ជីងឆ្អិនហើយយើងភ្លក់សាច់ជីងឆ្ងាញ់យើងចក្រានដល់ពេលយើងធ្វើអញ្ចឹងទៅពេលដែលយើងអាំងសាច់ទៅគឺវាងំល្អដោយសារយើងការពារខ្យល់យើងភ្លើង
វានៅក្នុងនឹងវាអត់ខ្យល់ផាត់ផាត់ចុះឡើងចុះឡើងទៅវាធ្វើឲ្យលំនឹកយើងវាអត់សោះសោះតែដល់ពេលអញ្ចឹងសោះឲ្យគឺវាងុំល្អដូចចក្រានលើយើងអញ្ចឹងបាក់ដល់ពេលអញ្ចឹងឆ្អិនមកសោះឥឡូវយើងពុះដូងមើលតែដូងនោះមានសាច់អត់ដូងនេះនៅខ្ចីពេកអត់មានសាច់ដូងយើងដូងខ្ចីអត់មានសាច់ប៉ុន្តែបើដូងខ្ចីចឹងអត់មានសាច់ចឹងអ្នកខ្លះគាត់ញ៉ាំម្លាវិញអលីវិញហ្នឹងក៏យើងញ៉ាំបានដែរក៏ហាញ៉ាំទៅរៀងចាប់ចាប់តិចៗ